ទីនេះភ្នំពេញផ្សាយចេញពីក្រុមព្រះសូរិយានាទីមរតកភាពយន្តខ្មែររៀបរៀងនិងអត្ថាធិប្បាយដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយាមុនឆ្នាំ1965កម្ពុជាមានតារាភាពយន្តខ្មែរជាច្រើនបានកសាងស្នាដៃនិងបានបន្សល់កេរ្តិ៍ឈ្មោះឲ្យមហាជនបានស្គាល់ប៉ុន្តែសពថ្ងៃនេះមានប្រជាជនខ្មែរតិចតួចណាស់នៅចងចាំឈ្មោះរបស់ពួកគាត់ក្រុមព្រះសូរិយាសូមលើកយកនាមរបស់ពួកគាត់មកផ្សាយឡើងវិញសូមសម្ដេចព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីឯកឧត្តមលោកជំទាវលោកលោកស្រីនាងកញ្ញាទ្រង់ព្រះសណ្ដាប់និងអញ្ជើញស្ដាប់ដោយតទៅក្រៅពីតារាភាពយន្តល្បីៗដូចជាលោកគង់សំអឿនលោកស្រីឌីសាវ៉េតលោកណប់ណែមលោកស្រីគឹមណូវ៉ាលោកស្រីទិត្យវិជ្ជរាដានីនិងតារាភាពយន្តជាច្រើនទៀតនៅមានតារាភាពយន្តមួយចំនួនទៀតដែលបានកសាងស្នាដៃរបស់ខ្លួនតាំងពីមុនឆ្នាំ1965នៅកំឡុងពេលដែលខ្សែភាពយន្តខ្មែរទើបតែកកើតដំបូងស្ដាប់ណូរហ័តខ្ញុំក្រំទឹកភ្នែកព្រួងត្រូវលៀតងាយដល់ការថ្វាយរីកតារាភាពយន្តទាំងនោះមកដល់សពថ្ងៃនេះស្ទើរតែបាត់ឈ្មោះទៅហើយតែក្រុមព្រះសូរិយានៅតែព្យាយាមស្រាវជ្រាវប្រមូលកកាយឡើងវិញដើម្បីតម្កល់ជូនជាប្រវត្តិសាស្ត្រជាតិនៅក្នុងចំណោមនោះរួមមានលោកយីគីឡែនតារាភាពយន្តមានស្រុកកំណើតនៅទឹកដីខេត្តស្ទឹងត្រែងបានប្រឡូកក្នុងវិស័យសិល្បៈតាំងពីឆ្នាំ1964តាមរយៈលោកឌុចស៊ីដឹមក្នុងខ្សែភាពយន្តរឿងប្រលឹងបុស្សបាលោកបានទទួលតួនាទីជាតួឯកក្នុងខ្សែភាពយន្តមួយចំនួនធំនៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ60ហើយមហាជនបានស្គាល់លោកយ៉ាងច្បាស់តាមរយៈខ្សែភាពយន្តជាច្រើនដូចជារឿងកូនខ្លងមាសរឿងចៅស្រទោបជេជរឿងកូឡាបៃលិនរឿងបាក់សីចាំក្រុងរឿងព្រះចិននវងរឿងវាសនានិងការសែបគប់ជាដើមលោកយីគីឡែនបានបន្តអាជីពសិល្បៈរបស់លោករហូតដល់ឆ្នាំ1973ជាតួសំខាន់ដែលភាពយន្តចុងក្រោយរបស់លោកគឺរឿងទាវឯកលោកស្រីរូសាណារ៉ាតារាភាពយន្តមានស្រុកកំណើតនៅទឹកដីខេត្តបាត់ដំបងប្រឡូកក្នុងវិស័យសិល្បៈតាំងពីឆ្នាំ1958តាមរយៈខ្សែភាពយន្តដំបងបង្អស់រឿងអរិយទឹករបស់ផលិតករម៉ាក់ហ៊ូក្នុងអាជីពសិល្បៈរបស់តារារូបនេះលោកស្រីបានសម្ដែងជាតួឯកប្រមាណជាង10រឿងដោយក្នុងនោះរួមមានរឿងភ្នក់ភ្លើងជីវិតរឿងស្ត្រីភ្នែក3រឿងវាសនាបុប្ផាភូមិស្វាយនិងរឿងកំពូលស្វាមីជាដើមនៅពាក់កណ្ដាលទសវត្សរ៍ឆ្នាំ60និង70ដោយសារតែវ័យរបស់លោកស្រីកាន់តែជ្រេទៅ
លោកស្រីក៏នៅតែបំរើវិស័យសិល្បៈក្នុងនាមជាតួរងនិងជាតួសំខាន់ក្នុងខ្សែភាពយន្តជាង40រឿងទៀតបាទបកកើតអីមិនបានជាបនចឹងប្រាប់មេដាមកមើលព្រះមេដាព្រះមេដាបៃតាកូនយើងមកវិញហើយតាជប់យើងទៅកូនទេមិនទេមិនទេដល់កូនទេព្រះមេដា Bây cơ con như riêng chân Bây đa con riêng mà vinh hà Mà Ta mơ bây đa con Và ông bị chuồn phong Tê Con ốc tay tê Mình mến Bây đa con tê Con có lành á Bà mẹ đa Mày có bận miền mình tương chân Bất chế bây đa bập hai Mày có bận miền mình tương chân Tê tê Mình mến bây đa con tê Bà mẹ đa Con riêng tay thưa anh บัดเมียดาชบจุ่มเตยน่ะบัดมาต้องเตยบัดพระเมียดาก้อนกลายนะเป็นนะก้อนมีมาบายมาบายในจิตก้อนหาย Chụp chung tay con mì bài Mặt bài Mình tay mà chẳng ngại chào con tì Chị Chàng mình chết Bạn chỉ bình là vùng Mặt xâm lãnh anh Tay chết lại bây ba viên mà lên Bắt đầy anh Miền ạ cà rạc លោកមហូដែលជាតារាភាពយន្តផងនិងជាអ្នកដឹកនាំរឿងផងមានស្រុកកំណើតមកពីទឹកដីខេត្តបាត់ដំបងលោកប្រឡូកក្នុងវិស័យសិល្បៈជាលើកដំបូងក្នុងឆ្នាំ1958ជាតួឯកក្នុងរឿងខ្មែរសាមគ្គីនារីកំសត់វត្តមានរបស់លោកជាតួសម្ដែងក្នុងខ្សែភាពយន្តមានច្រើនគួរឲ្យកត់សម្គាល់ដូចជារឿងអារក្សទឹករឿងរាមច្បងយើងនិងរឿងពេលដែលត្រូវយំជាដើម ក្រៅពីជាតួសម្ដែងលោកមហូបានបំលែងខ្លួនជាអ្នកដឹកនាំរឿងដ៏ឆ្នើមមួយរូបផងដែរទីបំផុតក៏ត្រូវលោកក្រសោប្រមល់យកទៀតអស់អីឡើយតើលោកចង់ចម្រាញ់យកអ្វីពីខ្ញុំទៀតបាទហើយឈប់រៀបរាប់ទៀតទៅនាងពេជ្រក៏ពីរឿងម្ដាយនាងដែលជំពាក់លុយខ្ញុំហើយហ៎ឥឡូវយើងត្រូវតែបញ្ចប់នៅការតាក់ទងគ្នាចាប់តាំងពីឥឡូវនេះតទៅ សូមនាងកុំខ្ញាក់គឺថាខ្ញុំមិនអាចរស់នៅជាមួយនាងបានទេតទៅអនាគតអូយល់ច្រឡំហើយទៅវិញខ្ញុំមានសេចក្តីត្រេកអរនិងអរគុណលោកយ៉ាងច្រើនបើអញ្ចឹងខ្ញុំលាណា លោកស្រីមុំស៊ីផានជាតារាភាពយន្តដែលមានស្រុកកំណើតនៅទឹកដីជ្រោយចង្វារាជធានីភ្នំពេញបានប្រឡូកក្នុងវិស័យសិល្បៈតាំងពីឆ្នាំ 1962 ជាតួឯកក្នុងខ្សែភាពយន្តដំបងរឿងមើលក្រោយផងរបស់ព្រឹត្តិករបិលឆេលៀង លោកស្រីមុំស៊ីផានបានបម្រើវិស័យសិល្បៈរហូតដល់ឆ្នាំ1973ដោយក្នុងនោះលោកស្រីបានសម្ដែងជាតួឯករវាងពីឆ្នាំ1962ដល់ឆ្នាំ1965ដូចជារឿងសង្គ្រាមស្នេហារឿងសម្រែកបុរសរឿងភរិយាពីរជាដើម លោកស្រីមុំស៊ីផានបានសម្ដែងជាតួរងក្នុងខ្សែភាពយន្តល្បីៗដូចជា រឿងកុំភ្លេចគុណម្ដាយកុំណាយប្រពន្ធស្មោះត្រង់រឿងវាសនាបុប្ផាក្រុងកែបរឿងអន្លង់វាសនារឿងកូនប្រុសរឿងម៉ាំងសេតោម៉ាំងសេនិតរឿងផ្កាថ្កុលមាសរឿងអ្នកតាឃ្លាំងមឿងនិងរឿងសពសិទ្ធជាដើមកុំស្មោយឹមបួនផ្លែហើយល្មមរៀបចំខ្លួនទៅកាន់មន្ទីរចាត់វិធានការអភិស័យបុត្រីយើងហើយអោទៅបុត្រីសិនខ្ញុំយើងចូលមន្ទីរតែម្ដងក្រាប់ទៅ Look, can I press that, all right?
លោកណៃស៊ីណូជាតារាភាពយន្តដែលមានស្រុកកំណើតនៅទឹកដីខេត្តតាកែវបានប្រឡូកក្នុងវិស័យសិល្បៈជាលើកដំបូងនៅឆ្នាំ1960ក្នុងរឿងកម្មដាយលោកបានចូលរួមសម្ដែងជាតួឯកក្នុងខ្សែភាពយន្ត2រឿងទៀតគឺរឿងព្រះគោព្រះកែវនិងរឿងវរវង្សសូរវង្សលោកស្រីណប់យ៉ាដាជាតារាភាពយន្តដែលមានស្រុកកំណើតមកពីទឹកដីខេត្តព្រៃវែងបានប្រឡូកក្នុងវិស័យសិល្បៈជាលើកដំបូងក្នុងឆ្នាំ1962ជាតួឯកក្នុងខ្សែភាពយន្តរឿងកូឡាបស្រពោនរបស់លោកអ៊ីមវ៉ូលោកស្រីបានសម្ដែងជាតួឯកក្នុងខ្សែភាពយន្តជាច្រើនដូចជារឿងពេជ្រឃាតក្រមុំរឿងទេវរូបសំងាត់រឿងបាក់សីចាំក្រុងរឿងអណ្ដែតតាមវាសនារឿងប្រធានវងនាងពៅរឿងនរណាជាឃាតកររឿងលហិតស្ទឹងក្រញូងនិងរឿងនរុលោកីជាដើមទន្ទឹមនឹងនោះលោកស្រីក៏បានសម្ដែងជាតួសំខាន់ក្នុងខ្សែភាពយន្តជាច្រើនដូចជារឿងចៅស្រទោបជែករឿងស្រមោចអតីតកាលនិងរឿងវយូឡុងមាសជាដើមខ្ញុំទុកទៅខ្លះសំណាច់ទឹកភ្នែកគុំជ្រែកយ៉ាងផងលាបាត់ដំបងទុកជារឿងចាំងរឿងស្ទឹងសង្កែជារឿងបដូរខ្លាំងនឹកឡើងតែខ្មាស់ជីវិតខ្លួនអើយរួមជាកូនសត្វយំព្រាត់គ្រួសាររស់ចាំសង្ខារប្រែក្លាយជាផ្លែលាស្ទឹងសង្កែជាភូមិចំបែលោកពេជ្រសុផលជាតារាសម្ដែងមួយឌួងដែលមានស្រុកកំណើតនៅទឹកដីខេត្តកំពង់ចាមបានប្រឡូកក្នុងវិស័យសិល្បៈជាលើកដំបូងក្នុងឆ្នាំ1964ក្នុងខ្សែភាពយន្តរឿងខ្មោចឆ្អិនរបស់លោកលីប៊ុនយីមលោកពេជ្រសុផលមានប្រជាប្រិយភាពជាខ្លាំងតាមរយៈខ្សែភាពយន្ត2រឿងគឺរឿងសពសិទ្ធនិងរឿងវិលស្រីស្រណោះល្អណាស់ណាមកវិញទៅចាក់ខ្លួនបានកន្លែងបោកពីលៀងខ្ញុំចង់ដកដួងចិត្តរបស់ខ្ញុំចូលទៅក្នុងរូបប្រើនេះលោកស្រីចិន្តាតម្រង់ជាតារាភាពយន្តរៀមច្បងដែលបានប្រឡូកក្នុងវិស័យសិល្បៈតាំងពីឆ្នាំ1960តាមរយៈខ្សែភាពយន្តរឿងវាសនាឬការកសាងរបស់ព្រឹត្តិករលីគឹមអួងហើយលោកស្រីបានទទួលងារជាតួឯកស្រីដ៏ចំណាននៅក្នុងគ្រានោះតែម្ដងលោកស្រីចិន្តាតម្រង់មានទាំងសម្រស់និងទេពកោសល្យបានសម្ដែងក្នុងខ្សែភាពយន្តជាច្រើនដទៃទៀតដូចជារឿងកាត់ទឹកមិនដាច់កាត់សាច់មិនបាននិងរឿងនាងពៅឈូកសជាដើមមុនដួលច្បាមអនច្រកអនបុផាលោកស្រីប៉ាព្រីកាជាតារាភាពយន្តមួយឌួងដែលប្រឡូកក្នុងវិស័យសិល្បៈខ្មែរតាំងពីឆ្នាំ1965ក្នុងខ្សែភាពយន្តដំបងរឿងចន្ទទ្រាដីខ្មែររបស់លោកសុយហៀងគេបានស្គាល់លោកស្រីយ៉ាងច្បាស់តាមរយៈខ្សែភាពយន្តចំនួន2រឿងទៀតគឺរឿងកោដមួយពីរនាក់
นังเรื่องตึกพนักเนียงโกยี่บารัตนาส้มเจงก็ตามสบายเลยยิ่งส้มนานอมาสกอลโลกสวัสดิ์ไอเติมเจงมาปิดบารัตเต้โลกจังสกอลบองรัตนาไอจันเล็บซูจ้าจ้าเจงก็เลิกบ้าบ้าข้ามจูบไออยู่ให้ไอเลนี่ไอสะอาดกูไอสลายเลือดดำสินะออนรัตนานักศึกษาไอขมิ้นลุกไงนาซะกรอนตะเคินขณีมาแพลนมาแพลนมันอาจรอบเย็กขณีมาลองนาซะโลกรัตนาศึกษาขยมไกลโลกเจ็บบรอสำได้ปะแอมละหายมันเด็ดดังตามกาปิดบรอสำได้ปะแอมในปลายคางอรบเก้มันเตยโจจัดเต้เก้โจจัดดีเย่ตรังเต้ตรังเมาบ่เคยละอ้อทาละอ้อบ่เกสลังเกปราบท้าสลังเจ้าพิซซ่าเลิกบ่าอกุนลูกชายสุวรรณราจิตดาราภาพยนตร์มวยดวงได้ประโลกขนมวิสัยศิลปะภาพยนตร์ขมายในขนมชนะมวยป้อนประมดหกสปรัมตามระยะสายภาพยนตร์เรื่องตึกพเนจรอาปีปีปีได้จิกสายภาพยนตร์ลำบองระบาดลูกชายมหาตุสเนกจวนบานสควอลูกชายยังฉบับตามระยะสายภาพยนตร์ปีเรื่องดอลลับใบละบานคือเรื่องเนียงเปิลชุกซอหนึ่งเรื่องประละสนวงเนียงเปรียมเกซอระบาดลูกไล่งุนแหงព្រះលាំងសិនវងព្រះលាំងសិនវងសំរងកម្មសន្តងខ្ញុំម្ចាស់ជាមនុស្សក៏មានខុសបណ្ដាច់កាត់ទុំប្រហាចោលជាពៀនវាំងបណ្ដាច់កាត់ទុំប្រហាចោលជាពៀនវាំងលោកស្រីកែវដាវីមានអាជីពជាអ្នករបាំព្រះរាជទ្រព្យហើយបានប្រឡូកក្នុងវិស័យសិល្បៈភាពយន្តនៅឆ្នាំ1966តាមរយៈរឿងចៅបាយក្តាំងរបស់លោកលីប៊ុនមីគេបានស្គាល់លោកស្រីយ៉ាងច្បាស់តាមរយៈខ្សែភាពយន្ត2ទៀតគឺរឿងចិត្តសង្សារនិងរឿងថ្ងៃលិចឯនាយសមុទ្រនឹកស្មានថាបានសង្ខំតែផ្កាក្របគុំត្រូវក៏មកក្រែមចោលលោកស្រីសេងរតនាជាតារាភាពយន្តមួយឌួងដែលបានប្រឡូកក្នុងវិស័យសិល្បៈភាពយន្តខ្មែរតាំងពីឆ្នាំ1965តាមរយៈខ្សែភាពយន្តរឿងទឹកភ្នែកអាពាពិពាមហាជនបានស្គាល់រូបលោកស្រីយ៉ាងច្បាស់តាមរយៈខ្សែភាពយន្តជាច្រើនដូចជារឿងលក្ខណៈស្រី3បែបរឿងវាសនាឬការកសាងរឿងសវណ្ណមាលិការឿងបងពុកឲ្យហៅរឿងពុទ្ធិសែននាងកងរៃនិងរឿងអក្រេតមយូរាអោណាដំរីអើយយល់ដៃអើយណាដំរីយល់ប្រមោយអោណាកែសាយល់ខ្លាការផ្សាយសម្លេងនាទីមរតកភាពយន្តខ្មែរនាពេលនេះចប់តែប៉ុណ្នេះវីរៈវារនីសួស្តី